បាទប្រកបណាស់លោករតនាសោះវិញគេថាមានការកក្រើនបាទតាក់ទងទៅនឹងកុមារដល់ល្បីទាំង4រូបបានជួបគ្នាបាទហើយបើនិយាយលោករតនាថាបើឲ្យប្រមូលឯកសារមកគឺថាយករ៉ៃរ៉ាមនុស្សចេះអស់ទេប៉ុន្តែអាចត្រឹមសង្ខេបយកចំណុចសំខាន់សំខាន់សម្រាប់ជំរាបជូនដល់បងប្អូនទេសជនបានបាទតាំងពីដំណើរដើមតងចាប់ពីព្រឹករហូតដល់ល្ងាចតែម្ដងចាំប្រតិបត្តិលោកពុតចង់ដឹងហ៎ចង់ដឹងសូមជួបជាមួយនឹងលោកស្រុននិងរតនាសក្តិសូមបង្ហាញរូបហើយលោកស្រុនអាចរៀបរាប់ពីដំបងបាទដំណើរកំសាន្តយើងចេញពីបាទអូហ្វីសនេះតើយើងទៅណាតាបាទសូមជួយហ្នឹងយើងចេញដំណើរកំសាន្តគឺបាននាំកុមារល្បីឈ្មោះបាទទាំងបុរូបនឹងរួមនឹងក្រុមគូសាររបស់គាត់ផងដែរបានដោយសារតែមានការនេះមានការគ្រប់គ្រងពីលោកអង្គាស្រីចន្ទធននិងលោកចន្ទទៀវបានអញ្ជើញស្វាគមន៍គាត់ក្នុងដំណើរកំសាន្តនេះបាទហើយក្នុងកម្មវិធីដំណើរកំសាន្តនេះក៏មានការគ្រប់គ្រងធំពីក្រុមហ៊ុន Kenphone ផងដែរលោករតនាអញ្ចឹងមានអីទៀតទេបាទតាន់តាន់បាទនឹងតាន់តាន់បាទក៏ភោជនីយដ្ឋានតាន់តាន់ចឹងលោកស្រុនសូមដាក់អត្តបទមួយទ្រុះឲ្យប្រជាពលរដ្ឋលោកបានដឹងពីគោលអំណងរបស់លោកអុកញ៉ាស្រីចន្ទធនបាទអរគុណតាក់ទងទៅនឹងលោកអុកញ៉ាស្រីចន្ទធននិងលោកចន្ទទៀវបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅជាមួយនឹងក្មួយក្មួយ The Boy Kid ទាំង3រូបមានរួមមានពេជ្រថៃលងលីកួងសុកសុចិតានិងកុមារធានបរិយដែលបងប្អូនមហាជនគាត់ស្គាល់ហើយបាទគឺថាកុមារដែលមានទឹកដមសំឡេងពីរោះដោយលោកកៅសរ៉ាត់អាចមួយយ៉ាងទៀតនោះប្រិយមិត្តលោកគាត់ថាកៅសរ៉ាត់ចាប់ជាតិកៅសរ៉ាត់គាត់តែខ្ញុំមិនដឹងទេបាទបងប្អូនក៏លើកសពប្រាប់ថាចឹងបាទហើយតាក់ទងដំណើរកំសាន្តនេះដឹងទៅណាអត់លោករតនាបាទសូមអញ្ជើញលោកស្រុនបាទគឺទៅលេងទឹកដី Skyland ដែលស្ថិតនៅក្នុងតំបន់វិហារសួរលោករតនាស្គាល់ហើយតំបន់វិហារសួរឃើញថាគឺជាតំបន់ដែលកំពុងមានអភិកំពុងតែមានការវិវត្តយ៉ាងខ្លាំងបាទគឺតំបន់វិហារសួរហ្នឹងគឺថាអនាគតទៅកំពុងតែប្រែប្រួលខ្លាំងជាងហៅថាទីក្រុងធម្មជាតិបាទឬក៏ទីក្រុងរណបធម្មជាតិបាទដែលជារបស់លោកអញ្ញាស្រីចន្ទធនហើយគឺការពីសំមិញហ្នឹងបាទដែលឃើញថាក្មួយក្មួយទាំងបុរសមានការសុបាយខ្លាំងបាទហើយបន្ទាប់ពីយើងឃើញថាបន្ទាប់ពីទទួលទានអាហារពេលថ្ងៃលោករតនាបាទទទួលទានអាហារជួបសំណេះសំណាលជាមួយក្រុមគូសាទាំង4នាក់ទាំង4រូបនឹងហើយគេថាមានការបញ្ចេញលោកអង្ញាបានបញ្ចេញមតិយោបល់សំណេះសំណាលជាមួយគួយៗហ្នឹងបាទគេថាគាត់បានផ្ដល់ជាអនុសាសន៍ច្រើនឲ្យគួយៗខិតខំរៀនសូត្រហើយលោកអង្ញាក៏ធ្លាប់មានគាត់ក៏បានមានប្រសាសន៍ថាការមកដំណើរកសានជួបជុំគ្នាឬក្នុងថ្ងៃនេះគឺមិនមែនមកប្រគួតប្រជែងទៀតទេបាទគឺការមកជួបជុំគ្នាដើម្បីថាជាការសម្រាកលំហែកាយកំសាន្តបន្ទាប់ពីកុមារទាំង3ទាំង4រូបហ្នឹងគាត់បន្ទាប់ពីខិតខំប្រឹងប្រែងប្រឡងបញ្ចេញសមត្ថភាពរបស់ខ្លួនរហូតដល់បានជោគជ័យបាទហើយឃើញថាមានការគ្រប់គ្រងពីបងប្អូនប្រិមិត្តយ៉ាងខ្លាំងបាទគឺថាមានការគ្រប់គ្រងមែនទែនហើយបន្ទាប់ពីសំណេះសំណាលបាទណែនាំច្រើនហើយហើយឲ្យបងប្អូនត្រូវតែខិតខំរៀនសូត្របន្តទៀតមិនត្រូវបោះបង់ចោលការសិក្សាទេបាទទោះជាបងប្អូនឥឡូវកំពុងតែមានការល្បីឈ្មោះក្នុងវិស័យសិល្បៈទោះជាក្មួយក្មួយមានការប្រឡូកចូលក្នុងវិស័យនឹងហើយគោបងប្អូនក្មួយក្មួយហ្នឹងមិនត្រូវបោះបង់ការសិក្សាដែរព្រោះការសិក្សាមានសារៈសំខាន់សម្រាប់អនាគតវែងឆ្ងាយរបស់បងប្អូនបន្ទាប់ពីសំណេះសំណាលចប់ក៏បានអញ្ជើញបងប្អូនហ្នឹងទៅលំហែកសាន្តនៅហៅថារមណីយដ្ឋាន Jet Relax បាទនៅរមណីយដ្ឋាន Jet Relax បាទប្រិយមិត្តដែលកំពុងតាមដានទស្សនាសូមបង្ហាញទិន្នភាពបាទនៅការញ៉ាំនៅភោជនីយដ្ឋានសាមគ្គីបន្តិចមកសក្តីបាទនេះចឹងគោលបំណងរបស់លោកអង្គាស្រីចន្ទធនក៏ដូចជាគោលបំណងរបស់ TNM ដែរការជួបនេះគ្នានេះជុំជុំគ្នាចឹងស្រុនបាទជើងខ្លាំងទាំង4នាក់ដែលប្រិយមិត្តលោកតែងតែលើកថាពេជ្រថៃនេះតែអញ្ចឹងណាស្រុនបាទល្អជាងលីកួងបាទលីកួងទៅល្អជាងធឿនបុរីចំណាយឲ្យធឿនបុរីល្អជាងពេជ្រថៃវិញអញ្ចឹងពីកម្មវិធីរបស់យើងអត់ចង់លឺពាក្យអញ្ចឹងទេបាទប្រកបណាស់រតនាអញ្ចឹងគម្រោងរបស់លោកសែមូរ៉ាគិតហើយហ៎ហើយលោកស្រុនក៏ដូចជាខ្ញុំក៏ផ្ដល់ជប់បល់ថាត្រូវតែបាទ
រកនៅពេលវេលាណាមួយផ្ដល់ឱកាសឲ្យបងទាំង4នាក់មកជួបជុំគ្នាបាទទី1យើងចង់ដឹងពីអារម្មណ៍របស់បងទាំង4នាក់នេះដែលសុទ្ធតែមាននៅការគ្រប់គ្រងជាច្រើនពីបងប្អូនប្រជាពលរដ្ឋបាទថានៅពេលដែលមានការរិះគន់មានការសរសើរអញ្ចឹងនេះតើគាត់ទៅបួននឹងធ្វើដំណើរកំសាន្តជាមួយគ្នាគាត់មានអារម្មណ៍បែបណានៅពេលដែលនៅក្បែរគ្នាស្របពេលដែលមហាជនមួយចំនួនតូចលោកនៅតែស្រឡាញ់ដោយលំអៀងពេញចិត្តដោយប្រច័ណ្ឌបាទតើខ្ញុំនិយាយនេះពិតឬក៏មិនពិតបាទបើសិនជាមិនមាន comment ណាមួយនៅពេលដែលយើង live ខ្ញុំក៏មិនលើកឡើងនៅ comment ទាំងដែរបាទមានប្រិយជីវិតមួយចំនួនពេជ្រថៃសំឡេងដូចនេះក្រាន់ចឹងចឹងហ่ะបាទណាប្រិយជីវិតមួយចំនួនអាចដល់ពេជ្រថៃនៅតែគ្រប់ត្រឬក៏បងបងមួយចំនួនហ្នឹងបាទថាធឿនបរិយនៅតែមិនតាន់សំឡេងណាមួយអាចទទួលយកបានយើងអត់ចង់ឮពាក្យដូចនោះទេអញ្ចឹងបានជាលោកអុកញ៉ាស្រីចន្ទថនក៏ដូចជាធៀមបង្កើតឲ្យមានកម្មវិធីហ្នឹងឯងបាទហើយអ្វីដែលយើងឃើញថាប្លែកបងទាំង4ប្លែកមែនសំឡេងពេលដែលប្រឡងមកដល់ប្រហែលខែដែលប្រឡងហើយកម្រិតនៃការច្រៀងគឺល្អខ្លាំងបានខ្លាំងបាទហើយអ្វីដែលយើងស្ទើរតែមិនជឿបាទស្ទើរតែមិនជឿតែម្ដងប្រិយមិត្តគាត់កំពុងតែធ្វើការបាទអត់ត្រូវគ្នាណាអត់ឆ្លោះគ្នាទេណាបាទបាទមួយចំនួនតូចគ្រប់គ្រងរៀងខ្លួនប៉ុន្តែមកងាកមើលបងវិញងាកមើលបងវិញបែរជាគាត់អត់មានអារម្មណ៍ថាអ្នកណាខ្លាំងជាងអ្នកណាផងណាបាទលេងសើចគ្នាបាទបាទដេញគ្នាទៅវិញទៅមកមកធម្មតាស្មៃទៅអាយុ10ឆ្នាំទៅប៉ុណ្ណឹងបាទពុតគាត់ណាស់លោករតនាកន្លែងហ្នឹងខ្ញុំសូមសិទ្ធិឃើញថាពីមុនយើងអត់បានជួបពួកគាត់ជាក់ស្ដែងណាมันបានជួបប៉ុន្តែបានដឹងដល់ពេលយើងបានជួបជាក់ស្ដែងទើបដឹងថាពួកគាត់ដូចជួបជុំគ្នាសុវ័យគាត់បង្កើតបរិយាកាសសុវ័យជួបជុំគ្នាគឺថាល្អមែនតើបាទសូមសរសើរមកបាទសរសើរត្រង់ចំណុចហ្នឹងអញ្ចឹងប្រិយមិត្តហាយតែចង់ដឹងឲ្យថាតើសម្រាប់បងប្អូនទាំង4កើននៅវិជ្ជាគុណកម្រិតណាអញ្ចឹងសូមដាក់មកបត់ធឿនបរិយប្រិយមិត្តប្រៀបធៀបពីការសម្ភាសពីមុនមកដល់ឥឡូវសូម្បីតែឪពុកម្ដាយក៏ថាធឿនបរិយមានការកើននៅបាត់ការច្រៀងល្អដែរប្រសាករៃសូមបន្តិចមកនេះគឺទឹកដមសំឡេងរបស់កុមារធានបរិយបន្ទាប់ពីទទួលទានអាហារពេលថ្ងៃជាមួយលោកអញ្ញាស្រីចន្ទធរនិងលោកចំទៀវហើយក៏បានមកចេញសមត្ថភាពបន្តិចបន្តួចឲ្យលោកអញ្ញាបានសម្ដាប់បាទបើយើងប្រៀបធៀបពីការសម្ភាសពីលោកមុនក៏ដូចជាការបាទជម្រាបប្រាប់ពីឪពុកម្ដាយរបស់គាត់ថាធានបរិយគាត់កើន
បាទគាត់កើតទៅលើចំណុចអីពីមុនគាត់ច្រៀងតរតែគាត់ប្រឹងបានចេញនៅទឹកដមពីបេះដូងរបស់គាត់បាទសំនៀងដោយលោកកែស្រាត់ចាស់ប៉ុន្តែមកដល់ចំណុចនេះมันប្រាំទេអត់ប្រាំទេក៏ចេញនៅសំឡេងស៊ីនរបស់លោកកែស្រាត់ដែរបាទសួរថាម៉េចបានជាប្អូនអភិវឌ្ឍបាទនេះគឺព្រោះតែប្រិយមិត្តមួយចំនួនហ្នឹងលោកធ្វើការគ្រប់គ្រងបាទអញ្ចឹងធ្វើការលើកទឹកចិត្តធ្វើឲ្យកុមារមានកម្លាំងចិត្តប្អូនធ្វើការគ្រប់គ្រងអញ្ចឹងហើយបានជាប្អូនចេះតែខំប្រឹងប្រែងមិនខុសទាំងប្អូនទាំងបីទេបើសិនជាប្រិយមិត្តលោកអត់ធ្វើការគ្រប់គ្រងទេគឺអត់មានការកើនឡើងទេបាទបាទអញ្ចឹងលោកស្រីប្រកាសហើយចំណុចមួយទៀតអាចជាការជំរុញឬក៏បន្ថែមឬក៏ជាថាអនុសាសន៍យោបល់ពីថាថារៀមច្បងណាអញ្ចឹងជួយគាត់អាចទទួលយកបានហើយគាត់ព្យាយាមស្ដាប់បទសម្លេងពីរៀមច្បងបន្ថែមអញ្ចឹងទៅគឺថាជាចំណុចមួយបង្កើនសមត្ថភាពរបស់គាត់មាញ់ធឿនបរិយយើងសាកបែកខនារីប្អូនស្រីបាទប្រឡងជាប់មិនថាបាទវគ្គចុងក្រោយបាត់ត្រួតសុខសុចិត្តតាមរងតើក៏មានការកើនឡើងរបៀបណាជាសំឡេងធម្មជាតិគឺអត់មានគេអត់មានឧបករណ៍ជំនួយអត់មានសោរីមិចអីទេខ្ញុំទទួលស្គាល់ថាសម្រាប់សុជាតាបាននិយាយពីតង់ខ្មែរនិងតង់អង់គ្លេសវិញតង់អង់គ្លេសសុជាតាគឺស៊ីផុយតែម្ដងប៉ុន្តែការច្រៀងនៅចម្រៀងជាភាសាខ្មែរធ្វើឲ្យថាអញនិយាយមកថាអណ្ដាតឬក៏ក្អោមាត់ហ្នឹងហាក់បីដូចជាអត់រលូនប៉ុន្តែម្ដងឥឡូវអូទៅជិតតាអាចច្រៀងបាននៅបទខ្មែរយ៉ាងពិរោះណែលោកស្រុនណែអញ្ចឹងយើងចង់យើងគ្រាន់តែចង់បង្ហាញបាទជឿនខ្លាំងពីសិនណាឲ្យប្រជាជនលោកបានយល់បានគិតទាំងអស់គ្នាការឆ្លាញ់ណាមួយដោយលំអៀងឆ្លាញ់ណាមួយដែលពេញចិត្តនោះគឺជាការបំបាក់ចិត្តដល់អ្នកផ្សេងបាទពិតគាត់ដល់អ្នកផ្សេងអញ្ចឹងសម្រាប់អ្នកទាំងពីរគឺឡើងទាំងពីរសមត្ថភាពធ្វើឲ្យប្រិយមិត្តមួយចំនួនលោកកាន់តែពេញចិត្តអញ្ចឹងចេញពីហាសាមគ្គីដែលរៀបចំដោយលោកអង្គញាស្រីចន្ទថនបាទទទួលបងទាំង4នាក់ដែលកក់ក្ដៅដោយពេញពោះដោយឆ្អែតបាទឆ្អែតខ្លាំងបន្តដំណើរតាទៀតលោកស្រុនតាំងទី2ទៅលេងនៅថារមណីយដ្ឋានជែកជែករីឡាក់បាទជែករីឡាក់គឺជារមណីយដ្ឋានទេសចរធម្មជាតិមួយនៅតំបន់វិហារសួរផងដែរលោករតារនេះទេសភាពនៅតំបន់ជារីឡាក់អញ្ចឹងលោកស្រុនអាចជម្រាបជូនបងប្អូនដែលកំពុងតាមដានទស្សនា 10M នេះតើនៅជែករីឡាក់នោះមាននៅបាទ
ទស្សនភាពបែបណាបាទពិតជាមានបរិយាកាសល្អណាស់នៅរតនានិយាយតាមត្រង់ទៅគឺថាអាកាសធាតុធម្មជាតិខ្យល់អាកាសចេញមកថាមហាអុយស្រួលតែម្ដងហើយអ្វីដែលយើងកំពុងតែចាប់អារម្មណ៍ទៅលើតំបន់នេះគឺថាគឺមានការតាក់ទាញភ្ញៀវទេសចរយ៉ាងច្រើនបានគាត់ទៅលំហែកំសាន្តតពីសម្រាប់វិការងារជាពិសេសថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងតែម្ដងបាទហើយគ្រាន់តែថាក្រុមកុមារទាំង4អ្នកចុះវិលឡានពឹបគាត់ក៏លេខឃើញភ្លាមដឹងយ៉ាងម៉េចនេះលោករាគឺគាត់ថាអូពុជថៃលីកងបាទធានវរីគាត់ថាភ្ញាក់ផ្អើលហ្មងគាត់ថាយើងដល់ពើយុខអារម្មណ៍របស់បងប្អូនភ្ញៀវទេសចរគាត់បែបនេះយើងក៏មានមោទនភាពខ្លួនឯងដែរបាទគាត់ថាគាត់ឃើញចុះគាត់ទុំមកសុំថតសុំ selfie ថាយើងគួរឲ្យថាថាមើលទៅគឺថាយើងគួរសប្បាយចិត្តដែរខ្ញុំបង្ហាញនៃទិន្នភាពមួយនេះក្រាន់តែចង់ឲ្យប្រិយមិត្តមួយចំនួនគាត់យល់ឥឡូវនេះក្នុងអារម្មណ៍របស់បងប្អូនទាំង4នាក់គឺគ្មានដឹងថាគ្មានយល់ថាអ្វីជាការស្អប់អ្វីគឺជាការឈ្នាននេះបាទឬក៏អ្វីដែលជាការស្អប់អ្នកនេះទៅស្រឡាញ់អ្នកនោះទៅបងទាំង4គឺគាត់ធ្វើទេគាត់អត់ដឹងផងហ្នឹងបាទគាត់ស្អប់ស្អប់យ៉ាងម៉េចក្មេងទៅដល់ឆ្នាំជាងគាត់អត់ដឹងស្អប់ស្អប់ណាឲ្យពេជ្រថៃស្អប់ធឿនបរិយបាទដៃគូប្រជែងជាមួយគ្នាប្រជាជនដែលកំពុងតាមដានទស្សនាធិរណាំលោកប្រហែលជាគិតថាពីអ្នកហ្នឹងគឺចេះដៃគូប្រជែងជាមួយលីកងដែរអញ្ចឹងប្រហែលជាគាត់នៅក្បែរគ្នាបានទេប៉ុន្តែទិន្នភាពមួយនេះគាត់អត់ដឹងប៉ុណ្ណឹងអត់ដឹងថាប្រជែងមិនផងគាត់អត់ដឹងបាទពុតប្រកបលោករតនាឃើញថាគាត់ដើរជាមួយគ្នាទាំង4អ្នកត្រូវគ្នាល្អណាស់ហើយសំបីកាជីងម៉ូតូទឹករូបភាពជីងម៉ូតូទឹកគឺថាគាត់អោគ្នាស្អិតនិយាយគ្នាបន្លែងគ្នាហើយគាត់លក្ខណៈថាលេងសើចដាក់គ្នាដូចឌីដងដាក់គ្នាអញ្ចឹងលោករតនាប៉ុន្តែឃើញថាគាត់បង្កើតបរិយាកាសធ្វើឲ្យបងប្អូនព្រីមិតទៅណាគឺសប្បាយអីនោះបាទអញ្ចឹងហើយបើសិនជាបងប្អូនទាំង4បាទបងប្អូនទាំង4គាត់បង្ហាញពីអារម្មណ៍ស្រឡាញ់គ្នាចឹងហើយសម្រាប់អំប្រិយជំនិតដែលកំពុងតាមដានទស្សនាធានអំឬក៏ប្រិយជំនិតដែលមិនបានជួយសៀជួយបាក់ថែកឲ្យគាត់មើលផងថាកុំបំបាក់ទឹកចិត្តក្មេងខណៈដែលក្មេងគាត់អត់យល់ដឹងពីការប្រជែងអត់យល់ដឹងពីការស្អប់ទេកុំបង្រៀនឲ្យក្មេងចេះនៅរបៀបដឹងបាទពិតគាត់លោករតនាចេះនៅរបៀបដឹងបាទកន្លងទៅបងប្អូនគាត់តែងតែលើកឡើងថាពន្លកមួយចំនួនត្រូវបានគេក្តាច់បាទត្រូវបានគេកាត់ចោលបាទគេបន្តិចបងអាចោះបើលើអុកញ៉ាស្រីចន្ទថនវណ្ណតកម្មខាងហងមាសក៏ដូចជាធានអមបាទបង្ហាញឲ្យឃើញថាត្រួយឲ្យល្អល្អធានអមមិនកាត់ចោលទេមិនបំបាក់ចោលទេលើកឲ្យកាន់តែខ្ពស់ចំណែកដែលត្រួយមិនល្អយើងគួរតែបំភ្លេចចោលឬក៏យ៉ាងណាអត់ទេត្រួយមិនល្អយើងដាក់ជីបន្ថែមឲ្យខ្លាចជាត្រួយល្អដាក់ជីស្រោចទឹកបន្ថែមអញ្ចឹងបងប្អូនដែរអត់តន់ប្រឡងកុំអស់សង្ឃឹមកុំតានកុំតរកាអស់ចិត្តទោះបីជាអ្នកប្រឡងធ្លាក់ក៏ដោយបាទប្រឡងទៀតហើយសង្ឃឹមថាពេលដែលយើងប្រឡងនឹងបានការយកចិត្តទុកដាក់ពីប្រិយមិត្តពីបងប្អូនបាទណាលោកស្រុនក៏បើគាត់ឆ្លោះគ្នាដោយសារតែរឿងខ្មែងខណៈដែលខ្មែងគ្នាអត់ដឹងអីផងដល់គ្នាលេងជាមួយគ្នាអោបគ្នាធម្មតាអញ្ចឹងបាទពិតគាត់លោករតនាត្រង់ចំណុចនេះគេថាបន្ទាប់ពីបងប្អូនព្រីមិតគាត់ឃើញទិដ្ឋភាពបែបនេះហើយឃើញសកម្មភាពរបស់បងប្អូនកុមារដែលគាត់ជួបគ្នាគាត់បង្ហាញបរិយាកាសស្និទ្ធស្នាលដល់គ្នាយ៉ាងសប្បាយរីករាយហើយអញ្ចឹងបងប្អូនមួយចំនួនគាត់នឹងគិតចារណាឡើងវិញបាទអញ្ចឹងយើងបានតាំងទី2បាទតាំងពីបាយហើយលោកស្រុនបាទយើងតាំងពីយើងសូមសម្រាប់បន្តិចទេណាសូមសម្រាប់ចូលតបីបាទយើងនឹងមានរឿងល្អល្អច្រើនទៀតចឹងសូមសម្រាប់តែបន្តិចទេបងប្អូនប្រិមិត្តបាទបេសកកម្មដែលបានទទួលជោគជ័យទៅថ្ងៃនេះគឺបានមកពីរថយន្តរបស់ខ្ញុំមក Ford Thai A25 អ្នកដឹងទេ Ford Thai A25 នេះហើយដែលប្រាប់ពីស្វាហាប់ទំនុកចិត្តធម្មពលផាសុកភាពសុវត្ថិភាពប្រកបដោយបច្ចេកវិទ្យាទំនើបទាន់សម័យបំផុត Ford Thai A25 Ford Thai A25 រូបរាងថ្មីដែលលោកបាទប្រិយមិត្តដែលកំពុងតាមដានទស្សនាធាន MTV តង់ទី3ជាងអាចបាទកលែងមើលមកខាងស្ទូឌីយោបានសក្ការីសូមបង្ហាញរូបភាពបន្តិចមកខាងស្ទូឌីយោ
មានខ្ញុំរតនាជាមួយនឹងលោកអគ្គនាយកសាមរាដែលសារតែពីថ្ងៃមិញអត់បានទៅទេលោកស្រុនបាទពីថាពីព្រឹកចុះរហូតដល់ម៉ោង1នឹងម៉ោង2យើងអត់បានទៅទេប៉ុន្តែនៅពេលដែរបងប្អូនបានត្រឡប់មកវិញបានចូលបានដាក់មកប្រើបំប្រើបានដើម្បីទៅដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនាធានអមបាទហើយប្រិយមិត្តដែលគាត់បានតាមដានទស្សនាហើយបាទគាត់ពេញជាពេញចិត្តហើយក៏សូមថ្លែងអំណរគុណដល់បងបងមួយចំនួនដែរណាបងបងមួយចំនួនដែលលោកបាទគ្រប់គ្រងទាំង4អ្នកតែម្ដងទោះបីជាឯងដល់របស់គាត់អ្នកណាមួយក៏ដោយជាតាពេជ្រថៃធឿនបរិយឬក៏លីគង់ប៉ុន្តែគាត់គ្រប់គ្រងម្នាក់លើកទៅចិត្ត3អ្នកណាធម្មតាម្នាក់តែងតែមានឯងដល់របស់ខ្លួនដែរបាទអញ្ចឹងគាត់ពេញចិត្តណាមួយក៏ដោយប៉ុន្តែ3អ្នកនេះក៏អត់ស្អប់ទេបាទគាត់គ្រប់គ្រងរហូតគាត់មិនដែលលើកពាក្យថាអ្នកនេះអន់អ្នកនោះអន់ទេបាទបើនិយាយពីរឿងអន់មិនអន់ប្រិយជីវិតមួយចំនួនលោកតែងតែមានការខ្មាស់បាទមិនមែនខ្មាស់តែប្រិយជីវិតទេយើងក៏ខ្មាស់ដែរលោកស្រុនបាទខ្មាស់យ៉ាងម៉េចបងប្អូនប្រិយជីវិតលោកតែងតែអួតណាលោកតែងតែអួតហើយខ្ញុំក៏អួតដែរអួតថាយ៉ាងម៉េចយើងជាម្ចាស់អង្គរនិយាយពីដើរក្នុងអាស៊ានដើរក្នុងអាស៊ីតែងតែប្រាប់គេ I am Cambodia អង្គរ what you know ណាស្គាល់អង្គរ what ទេអញ្ចឹងគាត់តែពាក្យថាអង្គរ what មួយក្នុងអាស៊ានឬក្នុងអាស៊ីគេថាគេស្គាល់គ្រប់គ្នាហើយអញ្ចឹងយើងមានមោទនភាពណាស់ដែលយើងជាប្រទេសមួយมันធំដូចអាមេរិកទេมันធំនៅកាណាដាទេប៉ុន្តែយើងអាចបង្កើតនៅបេតិកភណ្ឌមួយដែលជាតិសាសផ្សេងលោកអត់អាចធ្វើបានអត់មានបាទលោកអាចធ្វើបានប៉ុន្តែបើងាកពីចម្រៀងវិញបាទសម័យលោកតាសិនស៊ីសមុទ្រដូចជាមិនដឹងថាបទមួយណាខ្ញុំក៏មិនដឹងដែរជាបទគូពីទេមកដល់ឥឡូវវិញបាទប្រិយមិត្តលោកខ្មាស់គេតាំងពីជំនាន់កៅបាទជំនាន់កៅយ៉ាងម៉េចគឺជាជំនាន់មួយដែលហាក់បីដូចជាមិនមានចម្រៀងណាមួយជារបស់ខ្លួនឯងទេមែនទេលោកស្រុនអូណាឲ្យតែលឺថាបត់ព្រោះយកមកកូពីឆ្នៃតែ and pass បាទគឺដាក់ទាំងដល់តែម្ដងជំនាន់កៅគាត់អញ្ចឹងលោកស្រីលោកស្រុនក៏ដឹងដែរបាទបាទខំធ្វើអត់ដឹងណាបាទតាំងពីថៃយកពីថៃមកដល់តែម្ដងអស់ល្បីជឹងតាមមកលោកបឺតលោកហាត់ឆេមចង់និយាយមួយចំនួនបាទមួយចំនួនឬក៏ជឹងតាមបតខាងយើងវេអិនអត់ស្រុនវៀតណាមវៀតណាមខាងវេអិនឬសបោយកមកពីខាងថៃឬក៏មានកូរ៉េទៅពីមុនអត់មានការលេងនៅបណ្ដាញ Facebook ទេការពីជំនាន់លោកស្រុនការពីជំនាន់ជំនាន់មកពីឆ្នាំ2005ចុះ2005គឺមិនតាន់ទេឬក៏ថាមានដែរប៉ុន្តែមានខ្លះបាទមានខ្លះរហូតដល់បច្ចុប្បន្នសម័យ Facebook ទូលំទូលាយតើបងប្អូនគាត់ដឹងថានៅពេលដែលយើងយកបទរបស់គេមកប្រជាជនរបស់គេគេដឹងហើយថាយើងជាម្ចាស់អង្គរបាទដឹងហើយប៉ុន្តែគេគ្រាន់តែខ្លាចថាបងប្អូនដែលជាម្ចាស់អង្គរមួយចំនួនតូចយកបត់គេមកកលៃធ្វើបត់ខ្លួនឯងបាទអញ្ចឹងបាទហើយបងប្អូនមួយចំនួនក៏គាត់គិតថាតើហេតុអ្វីបានយើងចេះតែកាពីគេមកតើហេតុអីមកពីខ្មែរយើងអត់មានអ្នកនិពន្ធអត់មានសមត្ថភាពឬក៏យ៉ាងម៉េចបាទដោយសារតែអ្នកនិពន្ធយើងមួយចំនួនតូចគាត់បានតលុយឬក៏បានតែបាទហេអាហេអាតាមគេឬក៏យ៉ាងម៉េចបាទតើខ្ញុំគួរតែនិយាយឬក៏យ៉ាងណាខ្ញុំរំពឹងមួយតែប៉ុន្តែខ្ញុំអត់បង្ហាញនៅម្ចាស់ផលិតកម្មបង្ហាញនៅអ្នកជំនាញទេយើងដឹងហើយថាបត់ខំផេងរបស់ថៃណាថៃបត់ពីរស់ខ្លាំងមែនតើយើងក៏បាននិយាយ campaign យើងនិយាយបត់និស្សិតបាយស្លោយចោះតែខ្ញុំមិនដឹងបត់អីខាងថៃបាទ
មានគេរីកូនឬក៏មានបងប្អូនប្រជាពលរដ្ឋលោកចាំមើលថានៅពេលដែលបត់និស្សិតបៃស្លៃគេល្បីនេះតើខ្មែរយើងមានអ្នកចម្លងយើងមានអ្នកមកចម្លងអត់ប្អើក្នុង Facebook ហើយនៅតែមានអ្នកយកមកចម្លងបាទហើយបត់ក្រៅទៀតនោះបត់ខំផែងខ្ញុំក៏សង្ឃឹមមុតមមដែរថាកុំសនោមពខំផែងព្រោះសម្រាប់ថៃតើយើងមិនអាចផលិតអ្វីមួយឲ្យល្បីតែគេឬក៏យ៉ាងម៉េចបាទតើលោកស្រុនចុះឡើងគាត់យកមកច្រៀងតាល់តែបាទអញ្ចឹងខ្ញុំសូមគុំល្បីដែលសាគេជេរបាទឲ្យល្បីដែលសាគេសរសើរអញ្ចឹងប្រិយជនក៏គិតថាយើងអត់មានអ្នកនិពន្ធដែលអីព្រោះអញ្ចឹងឬក៏យ៉ាងម៉េចណាឬក៏យើងមិនបានបន្តតាមមួយពីក្មេងមកដល់ធំទេឬក៏យ៉ាងម៉េចតើលោកស្រុនធនធានគឺជារឿងសំខាន់មួយដែលយើងត្រូវតែបណ្ដោះពេលខ្លះបងប្អូនប្រិយមិត្តមួយចំនួនគាត់អត់បានដឹងអត់បានយល់ទេយើងឃើញថាអ្នកនិពន្ធគេល្បីអ្នកចម្រៀងគេល្បីទៅដល់កន្លែងណាក៏ដោយឧទាហរណ៍ទៅដល់ Skyland និពន្ធចេញមកបាត់ភ្លាមត្រឹមតែកន្លះម៉ោងហ្នឹងណាបាទឬក៏មកដល់ TNM និពន្ធអបត់ភ្លាមបាទដូចជាពេជ្រថៃអត់ចង់សរសើរបងអូនទេមែនលោករតនាណាអត់ចង់សរសើរទេប៉ុន្តែប្រិយមិត្តច្បាស់ជាបានឃើញពីម្សិលមិញកម្មាចសហការីនៅតាន់តាន់នៅតាន់តាន់គ្រាន់តែឲ្យបងកលៃពីបត់ដូចជាស្នែតែបុផាគាត់ទៅកលៃបត់ណាត់ទឹកសុបម្សិលតិចស្នែតែសជាតាណាបាទសូមសរសើរម្យ៉ាងហ្នឹងបាទសមត្ថភាពរបស់បងបាទកម្មាចសហការីកម្មាចអញ្ចឹងយើងអត់បានឃើញនៅចំណុចហ្នឹងទេគឺក្មេងៗនៅប្រទេសថៃគេបណ្ដោះគេបណ្ដោះតាំងពីទូអញ្ចឹងតាំងពី10ឆ្នាំរហូតដល់បងអូនអាយុ20ឆ្នាំឬក៏25 30ឆ្នាំអញ្ចឹងគ្រាន់តែទៅដល់ចំណុចណាមួយបងអូននឹកឃើញនៅចម្រៀងបងអូននិពន្ធច្រៀងខ្លួនឯងហើយមែនលោករតនាគេថាជាពិសេសឃើញថាខ្ញុំទៅដំណើរកសានវិគាត់ផ្ទាល់ចិត្តគាត់ហ្មងគេថាមិនសរសើរគាត់មិនបានសូម្បីតែតាមរថយន្តក៏គាត់អាចធ្វើឲ្យបងប្អូននៅក្នុងរថយន្តហ្នឹងសុវត្ថិដែរបាទហើយមួយទៀតគឺថាជាពិសេសដោយលោករតនាលើកឡើងថាសមត្ថភាពគាត់ពិតជាមិនសារមិនបានបាទសូមគាត់សរសើរដោយការនិពន្ធគាត់ភ្លាមភ្លាមអីបាទពេលខ្លះតើនេះគឺជារឿងពិតឬក៏យ៉ាងណាពេលដែលយើងដាំបងពេលដែលដាំយើងអត់បានដឹងទេដើមតូចក៏យើងអត់បានចាប់អារម្មណ៍ដែរនៅប្រទេសថៃឧទាហរណ៍នៅថៃអញ្ចឹងគេដាំទុរេនពេលដាំយកចាប់អារម្មណ៍ទេពេលគឺថៃដល់ពេលតែបានផ្កាមកឬក៏បានផ្លែមកយើងចាប់ដើមទៅក៏ឆក់ផ្លែនឹងរបស់គេមកហើយណាក៏ឆក់ផ្លែបាទក៏ឆក់ផ្លែរបស់គេយើងយកមកញ៉ាំអ្នកនិពន្ធមួយចំនួនតូចគាត់ធ្វើចឹងដល់ពេលទៅក៏ឆក់ផ្លែរបស់គេញ៉ាំគេឲ្យផ្លែនឹងមកយើងញ៉ាំឲ្យផ្លែនឹងយើងញ៉ាំអត់បញ្ហាប៉ុន្តែគេអត់ប្រាប់យើងថារូបមន្តនៃការដាំនៅផ្លែឈើឬក៏ដាំនៅដើមទុរេននឹងមួយដើមនេះគេប្រើនៅជាអ្វីខ្លះបាទនេះគឺជាចំណុចមួយដែលយើងត្រូវតែគិតពិចារណាហើយបងប្អូនមួយចំនួនគាត់អង្គុយផ្ទះក្បាលខ្លួនឯងលោកស្រុនបាទគាត់ឆ្ងល់មិនក៏គេដាក់មកបត់មកល្បីពីបត់មកល្បីហួចុះឯងនឹងដាក់មកបត់មកឈឹងពីបត់មកឈឹងអញ្ចឹងណាបាទចឹងគេឲ្យផ្លែទុរេនយើងហូបប៉ុន្តែរបៀបដាក់ជីរៀបអីយើងអត់ដឹងទេគឺគេបណ្ដោះតាំងពីក្មេងៗអញ្ចឹងលោកស្រុនបាទបណ្ដោះពីក្មេងៗអញ្ចឹងហើយបានជាយើងបង្កើតកម្មវិធីដើម្បីគ្រប់គ្រងនៅប្លុកទាំង4ឬក៏ក្មេងៗទាំងអស់ដែលមានសមត្ថភាពខ្ញុំព្យាយាមដាក់ជីព្យាយាមថែរក្សាគុលស្រោចទឹកទៅលើបងអូនណាលោកស្រុនបើមិនស្រោចទឹកយើងនឹងបានផ្លែមិនដែរយើងដាំមានទៅចេញផ្លែប៉មទេមិនដែរទេអត់សិនតែយើងថែលើផ្លែហ្នឹងថែលើដើមហ្នឹងទោះបីជាផ្លែហ្នឹងមិនបានផ្អែមក៏ដោយប៉ុន្តែក៏ជាទិន្នផលមួយសម្រាប់យើងដែរបាទគេថាដាំពូជណាតែងតែបានផលពូជនោះចឹងសហការីសូមមកចាក់នៅការបកស្រាយរបស់ប្អូនលីកွမ်းការស្រែករបស់ប្អូនមានកម្រិតប៉ុណ្ណាអ្នកណាមួយដឹងថាខ្ញុំឈឺហើយអូនមិនលឺគេមិនចង់វល់មក
ដឹងតែស្មួនបងរួកុនដល់ទ្វីបលោកមិនដេកអូនបោកចិត្តបងទឹកភ្នែកហូមឈ្នាំងចិត្តដែលខំទុកដូចមិនយប់ត្រូវបានគេកំណត់ទុកហើយដូចបេះដូងបងត្រូវកោអូនមិនអាចមានអ្នកផ្សេងជុំនោះឡើយលោកស្រឡាញ់នាងត្រឹមស្មោស្រឡាញ់នាងត្រង់ក្បត់ស្រឡាញ់នាងបងជួចតស្គាល់គ្រប់រួចជាស្នេហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់បើរួចឈឺចាប់ខ្លាំងបែបនេះអរគុណស្រឡាញ់នាងត្រឹមស្មោស្រឡាញ់នាងត្រង់ក្បត់ស្រឡាញ់នាងបងជួចតស្គាល់គ្រប់រួចជាស្នេហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់បើរួចឈឺចាប់ខ្លាំងបែបនេះអរគុណស្រឡាញ់នាងត្រឹមស្មោស្រឡាញ់នាងត្រង់ក្បត់ស្រឡាញ់នាងបងជួចតស្គាល់គ្រប់រួចជាស្នេហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់បើរួចឈឺចាប់ខ្លាំងបែបនេះអរគុណស្រឡាញ់នាងត្រឹមស្មោស្រឡាញ់នាងត្រង់ក្បត់រុរតនាឥឡូវយើងនាំនាមវិភាគនៅសមត្ថភាពរបស់ប្អូនទាំង4ពីអវ័យក្នុងរូបភាពនេះលោករតនាដឹងថាខ្ញុំចាប់អារម្មណ៍បំផុតកន្លែងណាបាទជឿនលោកសិលបាទឃើញថាគឺខ្ញុំចាប់អារម្មណ៍ខ្ញុំមើលទៅគេថាជឿថាបងប្អូនប្រិមិត្តក៏ដូចខ្ញុំដែរថាជាពិសេសគឺទាំងអ្នកចម្រៀងនិងទាំងអ្នកកាយវិការតែម្ដងបាទហើយមើលថាអ្នកកាយវិការគឺថាគឺបាននារីមួយនៅចិត្តហ្នឹងដូចថាទឹកក្រូចផ្អែមហែមអញ្ចឹងបាទគឺថាធ្វើឲ្យនៅក្នុងកម្មវិធីហ្នឹងគេថាក៏ក្រែកល្បីភ្ញាក់ផ្អើលមែនទែនរតនាបាទនៅក្នុងរូបនេះគឺថាបងប្អូនបានឃើញហើយបាទគឺថាទឹកដូងសំឡេងរបស់បាទថាលីគង់គឺថាពិតជាមិនធម្មតាមែនគឺថាផ្លាស់ប្ដូររីចម្រើនហូតបាទហើយអ្វីថាយើងមើលសកម្មភាពហ្នឹងគឺថាទាំងបាទពេជ្រថៃបាទគឺថាពេជ្រថៃគឺថាសកម្មភាពគាត់គឺថាល្អមែនទែនបាទគឺកាយវិការបាទហើយថាបាននារីនៅចិត្តនឹងហើយគាត់ថាសំដែងបើថាបើសិនជាទួសំដែងគឺថាម៉ែមលេខ1តែម្ដងលោករតនាបាទអញ្ចឹងដោយប្រិយមិត្តដែលកំពុងតាមដានទស្សនាធីអណ្ដំខ្ញុំបាទបង្កើតដូចជាលោកសែមបូរ៉ាបាទបង្កើតអញ្ជើញបងប្អូនទាំង4អ្នកមកដើម្បីឲ្យប្រិយមិត្តហ្នឹងលោកសរសើរលោកសរសើរយ៉ាងម៉េចចរិតពីធម្មជាតិបាទរបស់ពេជ្រថៃគឺជាចរិតមួយដែលកំិច្ចកំមើមចូលចិត្តផ្ដាល់ភាពសប្បាយដល់អ្នកដែលនៅក្នុងក្រុមមិនមែនខ្ញុំរៀនតាមខុយភាពសវត្តទេគឺខ្ញុំបានឃើញចឹងមែនចឹងហើយបានជាលោកភាពសវត្តថាពេញចិត្តនៅពេជ្រថៃត្រង់ចំណុចថាមួយក្រុមហ្នឹងឲ្យតែមានគាត់គឺសោចរហូតបាទណាសោចរហូតបាទរហូតប្រកាសលោករតនាបាទបាទចង់ទៅដល់កន្លែងណាក៏ពេជ្រថៃបាត់និយាយជាមួយនឹងចាស់ចាស់អត់នឹងបាត់ណាម៉ាត់ទេហើយសោកសោកបាត់ណាម៉ាត់ហ្នឹងគឺឈឺបេះដូងឈឺបេះដូងចំណែកឯសូជាតាបាទគួរឲ្យស្រឡាញ់កំិច្ចកំមើចឹងហើយបានជាខូចកញ្ញាជ្រើសយកបាទបងសុជាតាតើការវគ្គបាច់ព្រាត់មានបាការក្មិចកម្លោដោយជាស្រែកនៅបាត់អង់លេបន្តិចទៀតខ្ញុំដាក់បាត់អង់លេរបស់សុជាតាសក្តិសុំបាត់អង់លេរបស់សុជាតាដែលស្រែកដាច់តែកោចោលបាទស្រែកខ្លាំងមែនទែនបងសក្តិសុំជួយហោះរត់រត់ទៅណា1 2 3
if I choose this, I would only be your word. But mình thôi mà nè, mà xong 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 ở trong cái chuyện ta. Rừng thơm nè, chuyện rừng thơm mình ta. Xong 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 ở trong cái chuyện ta, trong cái chuyện rồi nè. Nè nè, tập phù rót mũi, bí, bay. And I will always love you. បងចម្រៀងជាភាសាអង់គ្លេសម្ចាស់ដើមឈ្មោះអីអត់សេចក្ដីតាប្អូននឹងចាំទេដូចខ្ញុំមិនដឹងថាអាប់ឡេដែរ And I will always love youសុជាតាបើច្រៀងបទជាភាសាខ្មែរខ្ញុំឃើញថាល្អដែរបាទប៉ុន្តែនៅមានភាពរំញ័រតិចតិចបើសិនជាអង់គ្លេសបទអ៊ូហើហ៊ូហើហ៎មិនគឺស្រែកបាត់ផ្ទុះបំពង់កចោលនេះហើយជាចំណុចពិសេសមួយដែលក្របពេជ្រទាំង4របស់យើងមានចង់ដាក់លោកសមុទ្រសូមជួបជាមួយនឹងពេជ្រថៃចង់ដាក់បទសម័យសំជួបជាមួយនឹងលីកွာបើសិនជាដាក់បន្តទេលោកកែវសរ៉ាត់សំជួបជាមួយនឹងធឿនបរិយបើដាក់លើបទរត់ទេសំជួបជាមួយនឹងសិតាអញ្ចឹងយើងមានគ្រប់លវិញជូចត់ផ្អែមដើម្បីទៅបង្ហាញឲ្យបរទេសឃើញបាទនេះសតាសតាជារឿងរ៉ាវមួយដែលបាទក្រុមការងាររបស់យើងក៏ដូចជាលោកអញ្ញាសៃចន្ទថនចង់ឲ្យប្រិយមិត្តគាត់យល់ពីអារម្មណ៍យល់ពីដួងចិត្តបាទឲ្យយល់ពីទឹកចិត្តរបស់លោកសុនផងសុនផងមិនយល់ចិត្តបងប្អូនប្រិយមិត្តទេអញ្ចឹងនាទីនេះចង់ដឹងថាមួយបទរបស់ពេជ្រថៃធ្វើឲ្យអ្នកមើលឥឡូវមិន23លានដងក្នុងមួយថ្ងៃក្នុងសង្គម Facebook ទេចូលមកសិត30លានដងក្នុងសង្គម Facebook ហើយបាទបរទេសមិនសក្តិថាមិនមែន Facebook ទេមែនទេជុំបន្ទ YouTube បាទទៅក្នុង YouTube បាទក្នុង YouTube អញ្ចឹងសូមជួបនៅកវីតូចដែលតែងតែបាទកលែងកលើមខាងដងស្ទឹងសង្កែខេត្តបាត់ដំបងសក្តិសូមជួយបងដើរមកស្ទឹងលើជ្រឹងពូនយំឆ្លងដល់ជំរំចំការក្រោយស្រីមលីរួតប្រងរីទទួលកវីខ្លាចតែរូបស្រីមិនឃើញទៀងត្រាអូនដើរបែក្រូនបងលួចមើលមុំចំតាស្រីធំជាច្រើនហេតតាសើមើលចេញផ្លែសង្កែចេញផ្កាដូចណាត់ចិន្តាឲ្យជួបកវីតាវន់តាមន្ត្រហំបងខ្ញុំកាពីរូបមុំប្រពំពេញវ័យអូនចង់ងួតទឹកលើស្ពានបោថ្មីបងផ្លាស់ស្មារតីប្រស្រីអូនណាបាទបងដើរមកស្ទឹងលើជ្រឹងពូនយំឆ្លងដល់ជំរំចំការក្រោយស្រីមលីរួតប្រងរីទទួលកវី
ខ្លាយតែរូបស្រីមិនឃើញទៀងត្រាអូនដើរបែត្រូនបងលួចមើលមុំចំតាស្រីធំជាច្រើនហេតតាសើមើលចេញផ្លែសង្កែចេញផ្កាដូចណាត់ចិន្តាឲ្យជួបកវីតើវន់តាមុនប្រហមដឹងខ្ញុំកាពីរូបមុំប្រពំពេញវ័យអូនចង់មួយទឹកលើស្ពានបោថ្មីបងផ្លាស់ស្មារតីប្រស្រីអូនណាបាទបទនេះហើយលោករតនាដែលធ្វើឲ្យបងប្អូនមហាជនជាពិសេសគឺប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកតែម្ដងស្គាល់ពេជ្រថៃជាលើកដំបូងបាទនៅកម្មវិធី The Voice Kid Cambodia មានម្នាក់នៅក្នុងបាត់ចំណោមជើងខ្លាំងទាំង4ខ្ញុំមិនដឹងថានេះគឺជាបាទប្រវត្តិសាស្ត្រឬក៏យ៉ាងណាបាទបាទតាមបាទចាស់ចាស់បាទប្រាប់ខ្ញុំណាថាបាទនិយាយពីអតចរិះរបស់លោកតាស៊ិនស៊ីសមុទ្រដូចជាបាទដូចទៅនឹងពេជ្រថៃអូនិយាយថាកុំមិនកុំបាទលេខសោចលេខសោចចុះអេប៉ុន្តែបើសិនជាលោកកៅសរ៉ាត់វិញហៀងមួយមួយដូចបងធឿនបរិយអញ្ចឹងនៅក្នុងកម្មវិធីដែលបង្ហាញជូនប្រិយជីវិតនេះបាទ3នាក់មានលីគួងមានពេជ្រថៃពេជ្រថៃចិត្តាបាទហាក់បីដូចជាខាឈើស៊ីនណាបាទចរិតវិធម្មជាតិបាទលេងសាច់ច្រើនប៉ុន្តែសម្រាប់ធុនបរិយអត់ទេបាទសុភាពមុតមមតែម្ដងបាទខាងខេត្តកំពង់ធំកំពង់ចាមកំពង់ធំធុនបរិយបាទធុនបរិយខាងកំពង់ធំកំពង់ធំបាទកំពង់ធំបាទសុភាពពីម្សិលមិញបាទអញ្ចឹងបាទចង់ដឹងថាអ្នកកំពង់ធំបាទអ្នកស្នងលោកតាកៅសរ៉ាត់ចាំមិញនោះសាករៃសូមចាក់តិចមកបាទសូមរាប់ឲ្យអ្នកស្នងសំឡេងរបស់លោកតាកៅសរ៉ាត់1 2 2ហើយកុំភ្លេចធ្វើកាយវិការផងបរោះខូចចិត្តនេះទីនោះជួងផងណាអូខេបាទនៅទីនោះដំបង3 3អនុមសាករៀងបងទលេសាប់មកតក្រមនៃព្រៀបព្រៃរៀបរកកកក្រៀលក្រសាស្វាយរងបងកងក្លាសងមហាកាត់រកត្រនំអនុមសាវរីបងទុលេសាតក្រមនៃព្រៀបព្រៃរៀបរកបកកក្រៀលក្រសាស្វាយរងបងកងក្លាសងមហាកាត់រកត្រនំអនុមសាវរីបងទលេសាក្រមនៃព្រៀបព្រៃរៀបរកបកកក្រៀលក្រសាស្វាយរងបងកងក្លាសងមហាកាត់រកត្រនំបាទប្រិយមិត្តដែលកំពុងតាមដានទស្សនាធានអមជាខ្លាំងទាំង4សត្វតែបាទមាននៅទេពកសលតរខ្លួនមាននៅទេពកសលតរខ្លួនតែម្ដងយើងមានគ្រប់ទម្រង់គ្រប់បែបបទទាំងអស់បាទសំសួររតនាតិចថាតើបងប្អូនជាប្រជាខ្មែរយើងស្គាល់ធឿនបុរីលើកដំបូងនេះសារអ្វីបាទខ្ញុំមកដឹងទេលោកស្រុងលោករតនាខ្ញុំហៅយើងលោកស្រុងដឹងច្បាស់ខ្ញុំបាទជើញជម្រាបជូនដល់ប្រិយមិត្តទាំងអស់បាទដឹងថាលោករតនាគាត់ដឹងតែគាត់មិននេះបាទឥឡូវជឿថាបងប្អូនប្រិមិត្តក៏គាត់ដឹងស្រាប់ដែរគឺថាធឿនបុរីដែលបងប្អូនស្គាល់លើដំបងគឺបុតក
ៅសរ៉ាត់ដែលប្អូនបានត្រូវបានបងប្រុសម្នាក់ថតនៅលើប្រព័ន្ធ Facebook បើប្អូនច្រៀងនៅសាលាពលរដ្ឋចា៎បាននៅលើអង្គុយលើតុអញ្ចឹងគឺថាទឹកដមរបស់គាត់ដាក់កៅសរ៉ាត់បត់ណាគឺគាត់ធ្វើថាលកអូនដោយលោកកៅសរ៉ាត់យ៉ាងណាធ្វើឲ្យបងប្អូនព្រីមិតមានការគ្រប់គ្រង share ហើយរហូតដល់យកមកប្រៀបធៀបកុមារ The Voice ទៀតបាទប្រជាពលរដ្ឋកំពុងតាមដានទស្សនាធានតាមនេះគឺជាធីមបាទដោយធីមកម្ពុជាអញ្ចឹងបើសិនជាមានខូឡាបូរ៉ាវីមានបាទប្រាក់មនីឧត្តមមានបាទទៅតែទៅចុងត្រាផេងអីកៅសុភេងខាងប្រទេសជប៉ុនបាទចន្ទវឌ្ឍនាការមានតែ3អ្នកហ្នឹងគឺបាល់លាក់កើតទេត្រូវតែមានខ្សែការពារខ្សែប្រយុទ្ធបំរើចាំជួយបាទក៏ដូចគ្នានឹងធីមមួយនេះដែរធីមមួយនេះដែរតើតែមានទាំងព្រមអញ្ចឹងទើបយើងហៅថាធីមមួយដ៏ខ្លាំងបាទមិនអាចរៀងមានតារ៉ូណាល់ដូម្នាក់ឯងទៅលេងមួយគេលេងក៏មិនកើតដែរបាទអញ្ចឹងយើងនឹងបង្ហាញវីដេអូបាទបងប្អូនទាំង4នាក់រួមគ្នាតែម្ដងហើយប្រិយមិត្តបានទស្សនាពីព្រោះថាយើងបាទចាក់មួយនិយាយមួយចាក់មួយនិយាយមួយអញ្ចឹងបងប្អូនគាត់អត់ដូតអារម្មណ៍ទៅនឹងចម្រៀងដែរបងប្អូនបានបកស្រាយអញ្ចឹងសក្តិសូមដំបូងគេសូមលីកងលីកងហើយបាទសូមបងប្អូនធឿនបរិយសូមបងប្អូនជាតានិងបាទចុងក្រោយពេជ្រពេជ្រថៃទាំងដល់បាទសូមជើញបាទតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់បើរួចឈឺចាប់ខ្លាំងបាទនេះអរគុណស្រឡាញ់នាងត្រឹមស្មោស្រឡាញ់នាងត្រង់ក្បត់ស្រឡាញ់នាងបងជួចតស្គាល់គ្រប់រួចជាស្នេហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់បើរួចឈឺចាប់ខ្លាំងបាទនេះអរគុណស្រឡាញ់នាងត្រឹមស្មោស្រឡាញ់នាងត្រង់ក្បត់ស្រឡាញ់នាងបងជួចតស្គាល់គ្រប់រួចជាស្នេហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់បើរួចឈឺចាប់ខ្លាំងបាទនេះជាអលូស្លេចឹងបងអស់
ត្រីរៀងរាល់ប៉ាកកគ្រាក្រសាស្វាយរងបងកងក្លាសងមហាកាត់ណោត្រនំអនុមសាវរីបងទន្លេសាបហោះរត់រត់ណា1 2 3 4 5បាទមិនធម្មតាមិនសុំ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 ចុងក្រោយបន្តិចជាតារំភើបណាស់ខ្ញុំរំភើបបន្តិចវើសុំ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 ចុងក្រោយសុំចុងក្រោយចុងក្រោយចុងក្រោយណាក្រោយមិនចុងក្រោយណឹងណឹង and ចុងក្រោយបន្តិចជាតារំភើបណាស់ខ្ញុំរំភើបបន្តិចវើសុំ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 ចុងក្រោយសុំចុងក្រោយចុងក្រោយចុងក្រោយណាក្រោយមកចុងក្រោយណាស់ណាស់ and សូមបងម្នាក់បាទបង្ហាញតិចមកបងឈិនឈិនឆកបងថាអេអើមែនទេបងហួចវិបលបូរីជ្រៀងពីរស់ណាស់បាទប៉ុន្តែមានបងម្នាក់ថាបងកាភីអេសអិនបាទចាញ់បូរីបាទចាញ់ដាច់តែម្ដងអញ្ចឹងអត់ចង់ឲ្យអញ្ចឹងទេណាបងកាភីអេសអិលយើងបង្កើតនៃកម្មវិធីនេះមិនចង់ឲ្យមានការប្រកួតប្រជែងណាមួយទេក៏ដូចជាបងធ្វើការប្រៀបធៀបទេចុះបងប្រៀបធៀបយ៉ាងវិញមកប្រុសបងតាំង4ដូចជាមនុស្សនៅក្នុងក្រុមហ៊ុន1ក្រុមបាទាត់1គ្រួសារ1បាទក្រុមបាទាត់1មានតែប្រហែលអ្នកជឿជាក់ក្រុមនឹងលេងអត់ឈ្នះគេទេអមមានអាស៊ុផស្តាច័ន្ទវឌ្ឍនាការនិងប្រាក់មនីឧត្តមហើយខ្សែបំរើក៏លេងមិនកើត
ខ្សែកាពីក៏លេងមិនកើតអ្នកចាំទីក៏អន់អញ្ចឹងក្រុមមួយហ្នឹងគឺថតរួចទេអញ្ចឹងតោះតែមានទាំងព្រមមានទាំង4អញ្ចឹងនេះក្នុងក្រុមហ៊ុនដែលបងកំពុងតែធ្វើការក៏អញ្ចឹងដែរมันអាចបងតែម្នាក់បងទៅបញ្ជាគ្រប់ទាំងអស់ហ៎តោះតែមានអ្នកទាំងអស់ហ្នឹងអញ្ចឹងពេលដែលមានបុគ្គលមួយឧទាហរណ៍4ចេះ4អញ្ចឹងមានល្អគាត់ល្អហ្នឹងណាតោះតែបានអ្នកដែលបាទល្អដែរនៅក្បែរគាត់ជ្រុំជ្រែកប្រិយមិត្តដែលតាមដានទស្សនៈបាល់ទាត់រ៉ូណាល់ដូអាចកាន់ប៊ឺលិនដ័រប្រហែលឆ្នាំជាប់នេះតោះតែមានរ៉ាម៉ូសជួយតោះតែមានគ្រូសម៉ូឌ្រិចបេនសេម៉ាបេលជួយទាំងអស់និងអ្នកចាំទីល្អណាវ៉ាស់ទើបអាចលើកពានបានខ្លាចជាប៊ឺលិនដ័រក៏ដូចគ្នាដែរបើសិនជាគ្មានអញ្ចឹងពេលដែលយើងល្អហើយនេះកុំគិតថាអ្នកផ្សេងអន់ទេសោះអ្នកដែលបានជួយយើងឲ្យយើងបានកាន់ប៊ឺលិនដ័រកន្លងទៅមានក្រុមមានកីឡាករមួយចំនួនគាត់ខឹងដែរដូចជាអឡុងសូជាដើមនិយាយឲ្យចូលបាត់គាត់ចោះគាត់ថានៅពេលដែលក្រុមមានបញ្ហាបន្ទោសតែខ្សែការពារបន្ទោសអ្នកចាំទីបន្ទោសរហូតប៉ុន្តែនៅពេលដែលក្រុមឈ្នះគេរ៉ូណាល់ដូបេសគាត់បានលើកកីឡាករមួយចំនួនចឹងអត់ចង់ឲ្យប្រិយជីវិតគាត់គិតចឹងទេណាបួនដឹងបើមិនដឹងមានអ្នកណាមួយដែលគិតថាល្អតើតើមាន3អ្នកទៀត2អ្នកទៀតនៅក្បែរគាត់ទើបអាចលើកគាត់ឲ្យកាន់តែខ្ពស់អញ្ចឹងស្រុនស្រុនក៏លោកតាអញ្ចឹងជឿថាប្រិយជីវិតលោកនឹងយល់អញ្ចឹងពេលដែលចាញ់ពីសភាសក្តិយើងទៅណាទៀតទៅខេមហ្វូនបាទខេមហ្វូនសក្តិរូបភាពខេមហ្វូនពេលល្ងាចបាទពេលល្ងាចបាទនេះហើយគឺជាម្ចាស់ឧបត្ថម្ភកម្មវិធីធំមួយនៅក្នុងកម្មវិធីរបស់យើងបាទបងប្អូនទាំង4អ្នកបាទតាំងពីព្រឹកបាទដល់ល្ងាចហើយស្មាននេះយើងអាចគិតថាម៉ោង5ហើយលោកស្រុនបាទណាបាទម៉ោង5ហើយបាទចូលទៅដល់ខេមហ្វូនការិយាល័យកណ្ដាលរបស់ខេមហ្វូនបាទការិយាល័យកណ្ដាលហ្នឹងហើយម្ចាស់ឬជាអ្នកតំណាងបាទក្រុមហ៊ុនខេមហ្វូនទូរស័ព្ទវិស៊ូហ្នឹងដែលជាប្រភេទទូរស័ព្ទថ្មីដំបូងគេនៅកម្ពុជាបាទសប្បាយចិត្តណាស់មនុស្សស្មានថាអាចដល់គាត់14មកដល់ហ្នឹងទេបាទសំដែងការសប្បាយណាហើយឲ្យធ្វើតេស្តទូរស័ព្ទនឹងបានម្នាក់មួយគ្រឿងមួយគ្រឿងនឹងលេខទូរស័ព្ទសាប់តែលេខបាទ3ទៀតឲ្យលេខពិសេសទៀតណាបាទនេះគឺជាតង់ទី3ហើយហើយចូលតង់ទី4អត់ស្រុនបាទអញ្ចឹងយើងទៅមើលតង់ចុងក្រោយបាទសក្តិតង់ចុងក្រោយគឺពេលដែលបាទញ៉ាំនៅអាហារដ្ឋានតាន់តាន់អត់ស្រុនស្រុនណាតាន់តាន់មានរសជាតិបែបណាបាទគឺខ្ញុំបានភ្លួយគេថាពីមុនលឺល្បីឈ្មោះថាកន្លែងហ្នឹងគឺរសជាតិឆ្ងាញ់បន្ទាប់ពីខ្ញុំភ្លួមកឃើញថាពតជាឆ្ងាញ់របស់គេមែនបាទនៅក្រុមនៅភោជនីយដ្ឋានតាន់ហ្វូតផ្លាកតែ8000ទេហ្វ្រីតែជ្រក់ឲ្យមួយកែវមិនដឹងស្រិនហើយរសជាតិគឺมันអាចបំភ្លេចបានទេហើយខ្ញុំក៏តាមបាទពីព្រឹកអត់តាមទេប៉ុន្តែចាប់ពីបងមកដល់ភ្នំពេញភ្លាមមកដល់អូហ្វីសខ្ញុំតាមតាំងពីបាទខេមហ្វូនរហូតដល់អាហារដ្ឋានតាំងតាំងទើបយើងបាយគ្នាបាទបងប្អូនគ្លៀនដែរបាទអញ្ចឹងមានដាក់កូកាមានអីមាននេះមិនតែអ្វីមួយដែលខ្ញុំអន់ចិត្តទីស្រុតយ៉ាងមិនដែរអន់ចិត្តនឹងម្ចាស់ហាងមិនចឹងបាទគឺខ្ញុំមិនសានអន់ចិត្តតែម្ដងបាទអន់ចិត្តវិញគេតើបងខ្ញុំមិនដឹងថាគាត់ជាជនជាតិថៃទេអខ្ញុំធ្វើសភាជាមួយគាត់ខ្ញុំបាទលោកឡើងបាទបាទបាទជម្រាបសួរបងប្រុសបាទក្នុងនាមខ្ញុំបាទរតនាជាមួយនឹងក្រុមការងារមានក្តីរីករាយណាស់សម្រាប់ការហ្វ្រីរបស់បងញ៉ាំនៅតាមតាន់ទាំងបាទអាណាព្យាបាលទាំងបងប្អូនទាំង4នាក់ទាំងខ្ញុំទាំងលោកស្រុនតើបងមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរបាទនៅពេលដែលឃើញវត្តមានអាយដលទាំង4ជើងខ្លាំងទាំង4មកកាន់អាហារដ្ឋានតាំងតាំងគាត់និយាយមួយម៉ាត់ទេគាត់ថាកលែងខ្ញុំមហាឆ្ងាញ់បាទមានរាគាត់និយាយចាក់វិធានខ្ញុំព្រាំងខ្ញុំព្រាំងថាជុំអញ្ចឹងសួរខ្លួនឯងឆ្លើយចេះគាត់ឌឺគាត់ចង់ឌឺខ្ញុំឬក៏គាត់ចង់ឌឺទៅលើជើងខាងទាំង4ណាដល់ពេលសួរចុះឡើងចុះឡើងបងសួរខ្មែរគាត់គាត់អត់ចេះទេគាត់ចេះតែពីមាត់ទេបងខ្ញុំមិនធូរបាទមិនពិតគាត់ជាជនជាតិថៃបាទអញ្ចឹងមិនមែនគាត់ឌឺយើងទេដោយសារតែគាត់ជាជនជាតិថៃហើយគាត់អត់ចេះនិយាយភាសាខ្មែរភាសាខ្មែរទេបាទជាចំណុចមួយលោករតនាបាទអញ្ចឹងធ្វើឲ្យខ្ញុំចង់ដាច់ចកេះដែរដាច់ចកេះដែរបាទអរគុណប្រិយមិត្តដែលកំពុងតាមដានឆាណែល NM TV បាទរយៈពេល1ម៉ោងដែលខ្ញុំមករតនានិងលោកស្រុនបាននិទានរឿងពីជើងខ្លាំងទាំង4បានដល់ចប់និទានតាំងពីព្រឹកសក្តិបាទពីព្រឹកបាទនេះគឺចេញពី
đồng này cũng sang đồng này cũng sang mà chạy phi Sky Chiro chạy phi Spin Chiro chống vá tại Sky chống thamay mà Skyland cần đồng bọn Skyland tại ở phi cửa lầu tề nắng cứ chia và đồng này tìm mồi bạn nhà mày háo ạ bạn biên tăng phi ở khung bạn sầm mót phong à ha bạn sọc xe phong cùng biên trang nhám háo dưới bàn to từ chít tục lệ mà rôm đi khăn chợ relax relax Skyland thì đẹp, sợ bài nha, khoanh mình tặng buôn ọt đăng thang tụi bây cho mong phô nạp bình chân con, bình chân thư có ọt khoa sống thang con tặng buôn nha cứ bảo rùm khí nha, sợ bài cho mùi khí nha, ọt khoa biết thả công cú đưa ọt khoa biết thả bà chay nhập phóng năng tì... Bật tốt tì bay, tì bay, châu khôn ông bạch ọc phí này, bà tìm đếm chun ở bây cho mật bánh nắng bạch mà hơi bật tốt biết bạch, ní, mùi máu, xôn mùi máu nắng bạch tì buôn Canphone từ sạc Meizu từ sạc cho lạt smartphone đó toàn số máy bạn khang Meizu năng bạn đi bám trong cái máy này cứ bạn hạ chén nơi hạ than tăng tăng trong một sân chim nhiên ở cổng Moscow nam bui có sống khát để phải tu mặt để mặt năng lục sơn đó còn tai còn tại trong mặt chùm riệp chun được cùng non nơi đồng nào cũng xa nỉ tê rồi chùm non một tập hiếp hai trong mình chết đó bom ôn tha để tai để quan tro từ lớn đàn nam mà nè bạn rồi còn bằng áp từ lớn ôn nam nè ở kết làng về từ phước sắp tai thì thôn thiên đai mình ai qua bắt năng cùng rò một phần bà ở quân lô rất là từ giờ từ lò mà quýnh cô sơn phèm ở quân đò lô nhà xây chân thôn nằm lô chùm tiêu là quạt bàn nước khát khóm đi chọn cam vị thi đồng nào cũng sáng thu ao chữ khăng cam chiều công ma cam chiều tặng bốn bàn chụp chung khnìa bà hơi đang ở cô tham nó còn đò là con kem phố đã thom cam thi thôn này bà đang con bạc cả tiền bà hơi đang ở bông bông chắc không thom gì trái tiền biết được chưa bà sầm lên làm ăn làm đón khao tuần đầu làm ăn làm đón từ trăm tới cả pìp tiền bao dính bèo biết làm pìp tiền làm mong tới ocean iser bởi mức mà xin phơi chiều được kim mà xin pìp bởi chỉ có chụp lại mức đợt một trái sản phẩm cũng lớn bà hai cái sòng con đò con hơi tiền đặt tuổi con đò dg kem hr sala ace tức bồi sập pro vida rồi chúng ta si black and white còn chia lại kia sa con hôn sprint nâng còn chia lại asia rồi khi nào bên đi khi mà ở rotana chúng mình đang lớn mà sòng con sòng cơ độ liền.